ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតថាចាសដែលមានចំណងជើងថាហិនចាននិរតប្រាប់ថាបើយើងធ្វើរឿងមួយនេះបាននោះយើងនឹងបានសុខចាសពិធីការនីស្រីស្រស់សោភាប្រចាំប៉ុបបាយ័នកញ្ញាហិនចាននិរតដែលជាពិធីការនីដែលឆ្នាំម្នាក់ នឹងទទួលបានការកោតសរសើរយ៉ាងខ្លាំងលើមុខជំនាញនិងភាពស្រស់ស្អាតរបស់កញ្ញាព្រោះតែសមត្ថភាពនិងការមើលថែខ្លួនបានល្អធ្វើឲ្យកញ្ញាទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនពិធីការនីរូបស្រស់ហិនចាននិរតកាលពីពេលថ្មីៗនេះបានបង្ហោះសារលើបណ្ដាញសង្គម Facebook របស់ខ្លួនដោយប្រាប់ទៅកាន់แฟนๆថាមនុស្សជុំវិញខ្លួនយើងប្រភេទណាក៏មានដែរជាការប៉ិតណាស់មនុស្សខ្លះនៅចិត្តយើងដើម្បីតែផលប្រយោជន៍ហើយអ្នកខ្លះទៀតដើម្បីតែកេរ្តិ៍ឈ្មោះឬក៏ដើម្បីតែប្រាក់កាក់តែប៉ុណ្ណោះតែក្នុងចំណោមនោះ ក៏មានមនុស្សដែលល្អចិត្តបាននិងស្រឡាញ់យើងពិតមែនក៏មានដែរតែមនុស្សខ្លះទៀតក៏យើងពិតជាពិបាកនៅក្នុងការស្វែងយល់ចិត្តគាត់យ៉ាងខ្លាំងមិនដឹងថាគាត់ជាមនុស្សបែបណាពិសេសគឺអ្នកដែលចូលមកចិត្តយើងតែម្ដង កញ្ញាហិនចានិរតបានបង្ហោះសារលើបណ្ដាញសង្គមបែបនេះថាមនុស្សជុំវិញខ្លួនយើងប្រភេទណាក៏មានដែរតែបើយើងប្រកាន់ខ្លួនធ្វើតែល្អហើយកុំខ្វល់នឹងការគិតអាក្រក់របស់គេមកលើយើងយើងក៏នឹងបានសុខហើយរឿងល្អៗដែលមិននឹកស្មានក៏នឹងមករកយើងដោយឯងឯង ចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា